សួស្តីបងប្អូនទាំងអស់គ្នាចាអ្នកដែលគាត់កំពុងតែតាមដានទស្សនាវីដេអូមួយនេះហើយជាពិសេសអ្នកដែលគាត់ចាគាំទ្រជាមួយផលិតផលសេអូនសម្រាប់ធម្មជាតិគ្រប់មុខផងដែរអូខេនៅក្នុងឃ្លីបមួយនេះខ្ញុំចង់បង្ចែករំលែកពីបទពិសោធន៍របស់ខ្ញុំដែលខ្ញុំធ្លាប់ប្រើប្រាស់ជាមួយនឹងស្រ័យគូស៊ីនេះផងដែរនិយាយទៅខ្ញុំធ្លាប់ប្រើតាំងពីឈ្មោះថាស្រ័យសមុទ្រកោះហាវ៉ៃផងដែរចានិយាយទៅគឺកាលពេលលោកមុនខ្ញុំតែងតែអាសាឈឺក្បាលខ្លាំងនៅឯនេះចែករំលែកដល់ខ្លួនឯងផ្ទាល់ណានឹងឲ្យខ្ញុំអាសាឈឺក្បាលខ្លាំងគឺខ្ញុំដល់ថ្នាក់អ៊ីនទើស្កែនគូក្បាលទៀតដោយសារតែខ្ញុំឈឺមួយចំហៀងចែកដូចឈឺប្រកាំងអញ្ចឹងបងប្អូនបងប្អូនអស់គ្នាហ្នឹងហើយដល់តែពេលខ្ញុំទៅស្កែនគូក្បាលក៏ខ្ញុំអត់មានឃើញមានបញ្ហាអីអញ្ចឹងទៅបន្ទាប់មកគេថាចង្កាឈឺក្បាលអាចមកពីយើងដោះដុំសាច់ច្រមុះអញ្ចឹងក៏ខ្ញុំទៅមើលដុំសាច់ច្រមុះខ្ញុំទៀតគឺអត់មានអីទាំងអស់តែខ្ញុំចិត្តតែឈឺឈឺហើយខ្ញុំអាសាហើយហត់អស់កម្លាំងជាប្រចាំជាពិសេសគឺការឈឺក្បាលរបស់យើងនោះគឺរំខានអ្វីអ្វីទាំងអស់ផងដែរនិយាយទៅខ្ញុំញ៉ាំឆ្នាំអីមិនអីក៏វានៅតែអត់បាត់គេថាដូចឈឺប្រកាំងមិនអីអញ្ចឹងណាបងប្អូនអស់គ្នាពេលខ្លះអាចនឹងគិតថាអ៊ូតិចគេធ្វើអំពើធ្វើអីខ្ញុំមិនដឹងពីព្រោះខ្ញុំឈឺក្បាលឈឺអត់ឈប់អត់ឈរអញ្ចឹងណានឹងហ្នឹងអញ្ចឹងទៅខ្ញុំក៏អត់មានបញ្ហាដែរគឺអាសាឈឺក្បាលអស់កម្លាំងអីចឹងហ្នឹងគឺអស់កម្លាំងវាចិត្តតែងធម្មតារបស់មនុស្សយើងហ្នឹងហើយអញ្ចឹងក៏តាំងពីដែលខ្ញុំស្គាល់បងសេអូនសម្រាប់ធម្មជាតិមកគាត់ក៏បានណែនាំជាមួយនឹងផលិតផលស្រ័យគូស៊ីនឹងឯងតែលោកមុនស្រ័យក៏ហាវ៉ៃបច្ចាក់ច្បាស់ណាតែដូចខ្ញុំនិយាយចំពោះម៉ែបងអស់គ្នាខ្ញុំអត់ជឿខ្ញុំអត់ជឿហើយខ្ញុំបានសាក់ប្រាប់ប្រាប់ឲ្យគាត់ផ្ញើឲ្យជាប្រចាំ5 6 7កំប៉ុងអញ្ចឹងខ្ញុំញ៉ាំដាច់ញ៉ាំដាច់ញ៉ាំដាច់ដោយសារអីដូចនិយាយតែខ្ញុំអត់តមានទំនុកចិត្តជាមួយនឹងផលិតផលហ្នឹងប៉ុន្តែនៅពេលដែលខ្ញុំញ៉ាំសាក់ញ៉ាំជាប់ទី1ខ្ញុំបាត់ឈឺក្បាលចាទី2មកគឺខ្ញុំមានកម្លាំងខ្ញុំគេងគ្រប់គ្រាន់អីគ្រប់គ្រាន់ពីព្រោះមនុស្សខ្ញុំអាសាតែអាសាកាត់ច្រើនហើយចង់តែចាក់មករយៈក្រោយនេះដែលខ្ញុំប្រើជាប់នៅផែនរបាក់ចិត្តមួយឆ្នាំនេះបងប្អូនអស់គ្នាខ្ញុំមានជំងឺអលិកាពះអលិកាវៀនអ្នកទាំងអស់គ្នាឃើញមករយៈធំនេះគឺខ្ញុំមិនដែរញ៉ាំម្ទេសញ៉ាំអីទេដោយសារតែមូលហេតុគឺប៉ែតគាត់ឲ្យតមកសាញ៉ាំអលិកាពះអលិកាវៀនខ្ញុំធ្វើតុកខ្លាំងមែនតើហើយជាពិសេសគឺគេងអត់លក់ហ្មងដល់ស្រាប់តែកណាមានបញ្ហាកាពះពវៀនគឺគេងអត់លក់ទេប៉ុន្តែដូចនិយាយចឹងខ្ញុំញ៉ាំសារាយអាហារបំពន់គូស៊ីនេះហើយគឺខ្ញុំញ៉ាំជាមួយនឹងថ្នាំប៉ែតធម្មតាសម្រាប់ជួយដល់កាពះពវៀនខ្ញុំដែរចឹងថានេះគឺជាអាហារបំពន់បន្ទាប់បន្សំជួយទៅដល់សរីរាង្គដល់ខ្លួនយើងអញ្ចឹងខ្ញុំអត់មានបញ្ហាដូចជារឺដងបាតខ្ញុំអត់មានបញ្ហាដូចថាលើឈាមទឹកនោមផ្អែមខ្ញុំអត់មានទេគាត់ថាការរត់ដែលខ្ញុំជួបគឺខ្ញុំអាសាឈឺក្បាលខ្ញុំ stress ខ្ញុំគេងអត់បានហើយនឹងខ្ញុំមានបញ្ហារលាកកាពះរលាកពវៀនផងដែរអញ្ចឹងដល់ពេលដែលខ្ញុំញ៉ាំស្រ័យគូស៊ីមកអ្នកទាំងអស់គ្នាគឺខ្ញុំអន់ច្រើនហើយជាពិសេសអ្នកដែលគាត់ប្រើស្រ័យគូស៊ីចាភិកសិនសិនតែគាត់មានបញ្ហាកាពះពវៀនអញ្ចឹងសួរពួកគាត់ទៅថាតើពួកគាត់ញ៉ាំទៅវាមិនគឺវាធូរច្រើនហើយជាពិសេសគឺមានកលាកាហែងសាច់ឈាមយើងស្រស់ថ្លាតែដូចនិយាយអញ្ចឹងខ្ញុំនៅតែញ៉ាំដូចជាញ៉ាំខូឡាជែនហ្នឹងហើយញ៉ាំថ្នាំប៉ែតញ៉ាំអីធម្មតាអានេះគេហៅថាបន្ទាប់បន្សំអញ្ចឹងណាហើយជាពិសេសពេលខ្លះដែលខ្ញុំឈឺក្បាលឈឺអីខ្លាំងទៅខ្ញុំអស់កម្លាំងហើយជាពិសេសខ្ញុំឈឺកអីអញ្ចឹងណាពេលខ្លះខ្ញុំឡាញស្រីឡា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 ខ្ញុំនិយាយតាមការប៉ុនខកអីស្បត់ខ្ញុំឈឺកឈឺកតើតើពេលខ្ញុំញ៉ាំសារាយមកសទូខ្រោខ្ញុំលែងឈឺកខ្ញុំថាថាអីគេមិនអញលែងឈឺកអាមនុស្សឈឺកចង្វាក់នេះការប៉ះសារាយគូស៊ីអញ្ចឹងខ្ញុំអត់ចង់និយាយថាអូវាជួយឬមួយក៏វាបំពងព្យាបាលខ្ញុំអត់ចង់និយាយអញ្ចឹងខ្ញុំចង់ឲ្យពុកម៉ែបងប្អូនអស់គ្នាយកតែប្រាប្រាស់ផ្ទាល់ទោះបីយើងអត់ជំងឺក៏ដោយយើងញ៉ាំទៅបងល្អខ្លាំងណាគឺយើងញ៉ាំប្រឹក3ល្ងាច3ចាបើសិនមកថាដបងឡាយយើងញ៉ាំប្រឹក1ល្ងាច1អញ្ចឹងតើដល់ឡូវាធ្វើតុកយើងខ្ញុំទៅបងធ្វើតុកខ្ញុំឈឺក្បាលខ្លាំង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 មែនតើដល់ពេលញ៉ាំយូរទៅវារៀងខ្ញុំរៀងញ៉ាំដាច់ចោលដល់ពេលខ្ញុំចាប់ដើមឡើងញ៉ាំម្ដងទៀតល្មមស្បែកល្មមអីចឹងណាបងប៉ុន្តែដូចនិយាយចឹងស្រ័យគូស៊ីញ៉ាំទៅបន្ទោបងស្រួលខ្ញុំនិយាយតាមការប៉ិននិយាយទៅនេះអាអាចាស់ហ៎ចាអាចាស់ណាពុកម៉ែបងប្អូនអត់គ្នាមើលណាអ្នកនៅសាលចំនួនប៉ុណ្ណឹងហ៎ចាចាញ់អា fiber មកប៉ិបដាក់អា fiber វិញចោលអាចាស់ហើយចាពីព្រោះអា fiber ជួយសម្រាប់ក្បាលពោះឥឡូវនេះខ្ញុំនិយាយតាមការប៉ិនពុកម៉ែបងប្អូនអត់គ្នាឥឡូវនេះក្បាលពោះរៀងហែបស្រីស្មាដែរណាដូចយ៉ាងចឹងដោយសារតែ fiber នេះវាទៅដុតជាតិខ្លាញ់របស់យើងជួយរលាយខ្លាញ់របស់អ្នកគ្នាមកកំប៉ុងហ្នឹងឃើញញ៉ាំអស់ហើយនិយាយស៊ីមកញ៉ាំប៉ិនមែនចាឥឡូវនេះកុំអាយអងយូរចាដល់ម៉ោងខ្ញុំត្រូវញ៉ាំបាយហើយញ៉ាំ3ទៀតណាយីអើយនិយាយទៅពុកម៉ែបងប្អូនអត់គ្នាយាយទៅវាមិនមែនជាអាហារទឹកអីគាត់ថានេះជាបំពន់ជួយជំនួយទៅដល់សរីរាង្គដងខ្លួនយើងឯងដល់តែពេលដូចថាពួកគាត់ញ៉ាំអន់ចឹងទៅបាក់អីទៅទៅគាត់និយាយថាអូព្យាបាលគាត់ឃើញហ្នឹងហើយអញ្ចឹងឧទោសតែខ្ញុំញ៉ាំទឹកបាត់ឈឺក្បាលខ្ញុំចេះគាត់ថាអានេះវាព្យាបាលក្បាលខ្ញុំហ្មងខ្ញុំចាំនិយាយចឹងពុកម៉ែបងប្អូនអត់គ្នាណាអ្ហាបីគ្រាប់ញ៉ាំរំភើកពុកហៀតរលិលអស់ហើយនេះអឺអ្នកនេះមើលណាខ្ញុំញ៉ាំប៉ាត់ប៉ាត់អត់មានការខ្លាញ់ច្រឡំឬមួយក៏មានអ៊ីឌីតអីទេអូសំខាន់តែលាក់លើអឺដល់គ្រូរបស់អូនចាមិនចាប់ពុកម៉ែបងប្អូនអស់គ្នាណាសរាយសមុទ្រគូស៊ីចាគឺតែតែជួយឲ្យយើងនេះដែលថាមានកម្លាំងកាហែកទៅសុខភាពយើងល្អចាទូបែបអត់ជំងឺក៏ញ៉ាំបានដែរអញ្ចឹងពុកម៉ែបងប្អូនអស់គ្នាអាចសាក់ញ៉ាំជាមួយនឹងស្រ័យគូស៊ីបានដើម្បីសុខភាពយើងទាំងអស់គ្នាចាមិនមែនព្យាបាលតែវាជាប្រភេទបំពន់ផងដែរតែដូចថាអតិជនមួយចំនួនគាត់និយាយថាព្យាបាលព្យាអីអញ្ចឹងណាហ្នឹងហើយវាព្យាបាលដែរពួកយើងវាបាត់ដែរអញ្ចឹងកាពះពវៀនខ្ញុំហ្នឹងអត់ហ្នឹងក៏ថាវាព្យាបាលកាពះពវៀនខ្ញុំចាអញ្ចឹងអរគុណច្រើនណាស់ពុកម៉ែបងប្អូនអស់គ្នាចាអរគុណដែលគាំទ្រជាមួយផលិតផលសៃអូសម្រាប់ធម្មជាតិចាខ្ញុំក៏ជាអតិជនប្រើប្រាស់ម្នាក់ផងដែរអរគុណច្រើនបាយ